បអរភរិយាតារាកំ pl ែងនៃពេកមីចេញពីបន្ទប់សង្គ្រោះបន្ទាន់ហើយបើយើងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមុននេះបន្តិចតារាកំ pl ែងនៃពេកមីដែលមានឈ្មោះថាចែមច័ន្ទតារាបានធ្វើការបង្ហោះសារខ្លីប្រាប់អំពីស្ថានភាពជំងឺភរិយារបស់លោកដោយបាននិយាយរៀបរាប់ថាបានចេញពីបន្ទប់សង្គ្រោះបន្ទាន់ ICU ហើយបងប្អូនបន្តពីនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់អស់រយៈពេល3ថ្ងៃអរគុណបងប្អូនដែលជួយពោប្រពន្ធខ្ញុំខ្ញុំកំពុងចាំដំណឹងពីសមាជិកមិនត្រឹមតែប៉ុណ្ណោះក្រោយពីភរិយារបស់តារាកំ pl ែងនៃពេកមីចូលសង្គ្រោះបន្ទាន់នៅក្នុងបន្ទប់ ICU នៃមន្ទីរពេទ្យកាលម៉ែតនោះតារាកំ pl ែងនៃពេកមីក៏បានបង្ហោះសារនៅលើបណ្ដាញសង្គមដែរថាស្គាល់មុខម្ចាស់ហាងហើយកុំគេចវេះមកដោះស្រាយជាមួយសមាជិកភ្លាមចំណាយភរិយាតារាកំ pl ែងរូបនេះក៏បានប្រាប់អំពីស្ថានភាពជំងឺរបស់ខ្លួនតាមរយៈវីដេអូខ្លីមួយផងដែរថានៅពេលដែលគាត់ក្អួតនោះគាត់មានអាការៈឈឺទ្រូងបន្ទាប់មកក៏ទេទៅមជ្ឈមណ្ឌលកែសម្ផស្សយីហោ S88BUT នោះប៉ុន្តែមជ្ឈមណ្ឌលនោះមិនលើកទូរស័ព្ទនោះទេហើយអ្វីដែលធ្វើអមហាជនក៏ដូចជាអ្នកគាំទ្ររបស់នាយពេកមីស្ទើរតែស្រក់ទឹកភ្នែកទៅទៀតនោះគឺនាយពេកមីបានធ្វើការបង្ហោះរូបកូនប្រុសមួយសន្លឹកនៅលើបណ្ដាញសង្គមផ្ទាល់ខ្លួនរបស់លោករួចក៏រៀបរាប់ថាអាណិតកូនសួររោគម្ដាយតែម្ដាយនៅក្នុងបន្ទប់ ICU កំពុងសង្គ្រោះបន្ទាន់មិនអាចចូលបានទេអរគុណក្រុមគ្រូពេទ្យកាលម៉ែតដែលយកចិត្តទុកដាក់ព្យាបាលប្រពន្ធខ្ញុំគូបញ្ជាក់ថាគិតចាប់ពីថ្ងៃម្សិលមិញមកទល់ថ្ងៃទី4សីហា2023នេះមជ្ឈមណ្ឌលកែសម្ផស្សដែលមានយីហោ S88BUT ផ្សារធំថ្មីនៅចំណុចផ្ទះលេខ110ផ្លូវលេខ53ភូមិ4ស្ថិតក្នុងសង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញរាជធានីភ្នំពេញត្រូវបានបិទជាបណ្ដោះអាសន្នហើយដោយសារតែទីតាំងមួយនេះពុំមានច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលនោះឡើយថែមទាំងធ្វើឲ្យប្រពន្ធតារាកំ pl ែងនាយពេកមីដែលជាជនរងគ្រោះត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតថែមទៀតផង។